នាងខ្ញុំឈ្មោះជាសញ្ញានរស់នៅភូមិស្រុកស្ដំឃុំជ្រាប់ស្រុកសន្ទុកកំពង់ធំនាងខ្ញុំជាគណៈកម្មការស្រះចម្រុកត្រីតែយើងជាប្រចាំព្រោះស្រះយើងសុបិតរុងជាងពីមុនមកត្រីមិនសូវសម្បូរទេហើយបងប្អូនប្រជាពលរដ្ឋគាត់តែងតែរជាអនាធិបតីមានតាំងពីអូសអួនសណាញ់បបកឆក់ក៏មានដែរកាលពីដែនគម្រងអត់ទាន់បានចូលមកហ្នឹងត្រីមិនអាចខែភាសានឹងវិលទៅស្រែបានទេគឺរអស់តែម្ដងហើយមិនសម្បូរទៀតពីចំនួនហ្នឹងពិបាកគ្រប់គ្រងគម្រោងចូលមកគឺពីឆ្នាំ2020អង្គការ GISAT និងខាងជលផលខេត្តគាត់បានពិភាក្សាគ្នាហើយបង្កើតជាគណៈកម្មការមានការបោះឆ្នោតពីប្រជាពលរដ្ឋច្រើនខ្ញុំជាប់ឆ្នោតពីប្រជាពលរដ្ឋដែលគាត់ស្រឡាញ់និងមានការទុកចិត្តយើងឲ្យខ្ញុំធ្វើជាគណៈកម្មការនេះវាមិនមែនជាកន្លែងចិញ្ចឹមត្រីទេប៉ុន្តែកន្លែងស្តុកពូជត្រីចា៎ដើម្បីឲ្យត្រីធម្មជាតិយើងដាច់ពូជអង្គការគាត់ជួយច្រើនជួយផ្សព្វផ្សាយនិងបើកវគ្គបណ្ដុះបណ្ដាលដើម្បីឲ្យគណៈកម្មការនឹងយល់ដឹងប្រជាពលរដ្ឋចូលរួមឲ្យគាត់ដឹងពីរបៀបជួយថែរក្សាពូជត្រីសម្រាប់បន្តទៅឆ្នាំក្រោយៗទៀតធ្វើឲ្យពួកខ្ញុំនឹងចេះរៀបចំផែនការធ្វើផែនការនៅក្នុងស្រះនឹងឲ្យរៀបចំប្រជុំមិនតែប៉ុណ្្នឹងរហូតដល់ជួយឲ្យប្រជាពលរដ្ឋនឹងគាត់មានការយោគយល់គ្នាអធិស្ឋានឲ្យគ្នាឲ្យគាត់ចេះជួយថែរក្សាពូជត្រីដែលចេញទៅក្រៅនឹងកន្លែងយើងប្រហែល50ម៉ែត្រនឹងមិនឲ្យគាត់នឹងទៅរនៅនឹងមុខកន្លែងដែលយើងបានកំណត់ទីដៅឲ្យគាត់រទេចាអង្គការគាត់ជួយច្រើនជួយជាថវិកាដើម្បីយកមកស្ដារពើកនឹងដើម្បីកុំឲ្យត្រីនឹងវាថប់ដង្ហើមពីមុនមកដែលអង្គការមិនទាន់ជួយនឹងសុទ្ធតែឈប់ឡើងពេញបន្ទាប់ពីបានគម្រោងជួយមកបង្កើតបានផ្លូវត្រីចេញចូលពីកន្លែងឲ្យគាត់មានដាក់វេនយាមការពារត្រីនឹងកុំឲ្យមានបងប្អូននឹងមកឆក់មកបបកមកស្ទូចអូអួនតទៅទៀតចាប្រជាពលរដ្ឋគាត់មានការយល់ដឹងគាត់ជួយការពារបន្ថែមគម្រងចូលមកយើងគិតថាវាល្អប្រសើរទីមួយគាត់មានបកូលក្រិតទឹកឲ្យយើងដឹងថាពីកំណត់ទឹកប៉ុណ្ណាដែលត្រីយើងអាចរស់នៅបានហើយទឹកប៉ុណ្ណាអាចឲ្យប្រជាពលរដ្ឋយើងនឹងយកទៅប្រើបានដល់កម្រិតដែលយើងកំណត់ថាបណ្ដោះអាសន្នផ្អាកអាសន្នហើយយើងមិនអាចឲ្យគាត់បូមយកទៅប្រើបានទេយើងទុកសម្រាប់នឹងឲ្យត្រីទៅចរាចរអត់ឲ្យអាចគាត់អត់ឲ្យគាត់ប្រើយកទៅបូមទឹកដាក់ដំណាំឬបូមធ្វើស្រូវប្រាំងស្រូវអីអត់ទេអត់បានទេមិនតែប៉ុណ្្នឹងក៏គម្រោងគាត់ជួយប្រឡែងត្រីទៀតអញ្ចឹងធ្វើឲ្យស្រះជំរកត្រីតាពាំងដាក់ហ្នឹងវាមានការកើនឡើងជាលំដាប់ពីមួយឆ្នាំទៅមួយឆ្នាំចាបន្ទាប់ពីចប់គម្រោងទៅអនាគតគណៈកម្មការទាំងអស់គ្នាបានគិតថាយើងនឹងពង្រឹងស្មារតីនិងរៀបចំផែនការបន្តរហូតហើយថែទាំនឹងការពីឲ្យដូចការពីដែនគម្រោងនៅជួយអញ្ចឹងអត់មានឲ្យបែកបាក់គណៈកម្មការស្រះនឹងទុកជាកន្លែងអភិរក្សសម្រាប់ពូជត្រីតែម្ដងចា៎នេះជាវីដេអូមួយនៅក្នុងកម្រងវីដេអូជាច្រើនរបស់កម្រងស្ដីអំពីការគ្រប់គ្រងវិរីវប្បកម្មនិងស្រះជំរកត្រីសហគមន៍ប្រកបដោយនិរន្តរភាព។